បាទវាសួរបាទខ្ញុំបាទឈ្មោះឌីម៉ងជាអ្នកលេង Street Magic តាមផ្លូវបាទអញ្ចឹងបងអូនអនុញ្ញាតចូលរួមការសម្ដែងជាមួយខ្ញុំបាទនេះអូខេបាទអញ្ចឹងឲ្យបងអូនពិនិត្យមើលបៀនេះគឺជាបៀធម្មតាមែនទេបាទមានលក្ខណៈពិសេសទាំងអស់អញ្ចឹងឲ្យអនុញ្ញាតបងអូនដកបៀយកមកស្លឹកហើយបង្ហាញទៅមិត្តភ័ក្តិហើយបង្ហាញទៅកាមេរ៉ាខាងនេះផងណាបាទអរគុណបាទអញ្ចឹងបងអូនជួយសញ្ញាលើលើបៀហ្នឹងផងញ៉េបាទញ៉េបើកបើកញ៉េមកអូខេបាទវិញអូខេអញ្ចឹងឲ្យមានបងអូនបានបង្ហាញកាមេរ៉ាណាហើយមកងើយស្លឹកមីនគឺមានសញ្ញារបស់បងអូនណាអូខេឥឡូវបងបងទុកមីនចូលវិញឥឡូវដើម្បីឲ្យងាយស្រួលលេងឲ្យបងអូនបានឃើញស្លឹកមីនបងក៏សូមមើលស្លឹកមីនហ្នឹងដែរណាអូខេនេះគឺជាស្លឹកបីជួងដែលមានសញ្ញារបស់បងអូនមែនទេអញ្ចឹងបងកាប់វាទុកវិញបន្ទាប់មកបងយកស្លឹកបីជួងនេះបងយកចូលខាងក្នុងបងអាចដកវាឡើងមកលើបានទេបាទអូនបាក់វាឡើងមកបាទអូខេមកសុំម្ដងទៀតណានេះគឺជាស្លឹកបីជួងរបស់បងអូនអញ្ចឹងបងហើយកាត់ទៅខាងក្រោមបាទបីជួងមែនទេបាទបងរុញវាទៅមុខបីជួងអូខេបងរុញវាទៅមុខបីជួងមែនទេអូនបាទបងរុញចូលខាងវិញបាទបងដាក់វាចូលបាទបងកាត់ចូលម្ដងទៀតបាទបងស្ទប់វាឡើងម្ដងទៀតមើលអូខេអូខេអញ្ចឹងបងសុំញាប់ញៀងចូលក្នុងហូបវិញបាទបងលីដៃត្រង់មកបាទលីដៃត្រង់មកបាទអូនហើយអនុញ្ញាតចូលបៀនឹងជាប់បាទអញ្ចឹងបងសុំដកបៀមួយស្លឹកតើបងដកបៀត្រូវបៀរបស់បងអត់ណាបាទអនុញ្ញាតបងសុំដកបៀមួយអូខេក្រុមជាប់ទូជាប់ទូជាប់បាទបាទអានេះមែនមែនទេណាអូខេមកសុំដកមួយលើកទៀតទុំជាប់អូនបាទបាទអានេះមែនមែនទេទុំវាជាប់អូនបាទសុំដកមួយលើកទៀតអានេះមែនហ្នឹងហើយហើយបាទអូខេទូនមានស្ញាបអូនបាទឥឡូវដើម្បីឲ្យវាពិសេសកាន់ស្ទើរកាន់តែពិសេសជាងនឹងទៀតបាទ1 2 3អូនអនុញ្ញាតបើកដៃបងឡើងបាទយើងបៀមួយនេះគឺទៅជាកញ្ចក់បងបងសុំអនុញ្ញាតសួរបងទីថាតើក្បាច់មិញហ្នឹងគឺមានចំណុចណាដែលជាចំណុចពិសេសឲ្យអូនឆ្ងល់ជាងគេនោះនេះអាចចង់ខោមិញណាចង់ខោមិញអូនចង់ខោមិញចង់លើចង់ខោចឹងចង់ចង់មិនដឹងថាខ្ញុំភ្លេចមើលដំបូងឬក៏មិនខំបាទពិតតែឆ្ងល់បាទឆ្ងល់វាមួយហ៊ូទៅជាកញ្ចក់វិញបាទអរគុណច្រើនបាយ